សហគមន៍ព្រៃឈើក្បាលអូក្រញ៉ាស្ថិតនៅក្នុងភូមិត្បូងទឹកឃុំមានរិនស្រុកសណ្ដាន់ខេត្តកំពង់ធំដែលមានផ្ទៃដីព្រៃទំហំ1568ហិកតាហើយជាប្រភេទនៃព្រៃស្រោងនិងមានប្រជាជនចំនួន298ភាគរយសារសប្រាំបីគ្រួសារដែលមានប្រជាជនសរុបចំនួន1208សប្រាំបួនអ្នកហើយជាស្ត្រីប្រាំមួយរយកៅសប្រាំបីអ្នកហើយសមាគមជាតំបន់ព្រៃស្រោង ត្រូវបានបង្កើតតាំងពីឆ្នាំ2007និងមានការទទួលស្គាល់ជាផ្លូវការពីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនៅឆ្នាំ2009ប្រជាជននៅក្នុងសហគមន៍អូក្រញ៉ាដែលភាគច្រើនជាអ្នកក្រីក្រនិងមានមុខរបរសំខាន់នោះគឺធ្វើស្រែនិងធ្វើចំការបន្តបន្សំដូចជាដាំដំឡូងមីតាមយថាផលនិងពឹងផ្អែកយ៉ាងខ្លាំងផងដែរលើការដកហូតផល អនុផលពីប្រៃឈើដោយកង្វះការជុលដឹងអំពីអត្ថប្រយោជន៍យូរអង្វែងនៃប្រៃឈើទាំងផ្នែកសេដ្ឋកិច្ចបរិស្ថាននិងសង្គមនិងកង្វះការចូលរួមធ្វើឲ្យសហគមន៍ប្រៃឈើប្រៃក្បាលអូក្រញ៉ាបច្ចុប្បន្ននេះបានរងការគំរាមកំហែងពីការបាត់បង់ប្រៃឈើយ៉ាងធ្ងន់ធ្ងរបញ្ហានេះបានកើតមានឡើងតាមរយៈការលួចចូលរុករានទន្ទ្រានជោគដីធ្វើកសិកម្មពីសំណាក់ប្រជាពលរដ្ឋ ការលួចកាប់ឈើធ្វើអាជីវកម្មខុសច្បាប់ពីប្រជាពលរដ្ឋមួយចំនួនតូចនិងអ្នកមកពីខាងក្រៅដែលមានមេខ្យល់ឬក៏បណ្ដាញខុសច្បាប់ជាអ្នកប្រមូលទិញឬការប្រមូលទិញឈើពីតំបន់ព្រៃសហគមន៍ទៅលក់ឲ្យបណ្ដាញរបស់ក្រុមហ៊ុនប្រមូលទិញនៅឈើនេះដែលមានអាជ្ញាប័ណ្ណស្របច្បាប់ផងដែរដើម្បីចូលរួមចំណែកដោះស្រាយបញ្ហា ការបាត់បង់រិចរិលព្រៃឈើនិងបញ្ហាដូចបានរៀបរាប់ខាងលើនេះហើយនៅថ្ងៃទី7ខែមីនាឆ្នាំ2015គណៈកម្មការសមាគមព្រៃឈើព្រៃក្បាលអូក្រញ៉ាបានបង្កើតគម្រោងសំណើមួយដែលមានឈ្មោះថាការគ្រប់គ្រងសហគមន៍ព្រៃឈើព្រៃក្បាលអូក្រញ៉ាឈ្មោះទៅរករ៉េតបូលដែលមានទីតាំងស្ថិតនៅក្នុងភូមិត្បូងទឹកឃុំមានរិនស្រុកសណ្ដាន់ នៃខេត្តកំពង់ធំទៅអង្គការអន្តរជាតិUNDP ក្រោមការគ្រប់គ្រងមូលនិធិ2UNDP Chief FGP CBO+នឹងមានកិច្ចសហប្រតិបត្តិការពីសង្កាត់រដ្ឋបាលព្រៃឈើអញ្ញាធិការឃុំស្រុកខេនអង្គការមលុបបៃតងសហគមន៍ព្រៃឈើព្រៃក្បាលអូក្រញ៉ាបានអនុវត្តសកម្មភាពជាច្រើន ដើម្បីធ្វើឲ្យគោលដៅគម្រោងនេះបានសម្រេចក្នុងនោះរួមមានលទ្ធផលដូចខាងក្រោមគម្រោងបានផ្តល់វគ្គបណ្តុះបណ្តាលពង្រឹងសមត្ថភាពដល់អាជ្ញាធរពាក់ព័ន្ធនិងគណៈកម្មការសមាគមព្រៃឈើក្បាលអូក្រញ៉ាចំនួន 14 រូបមានស្ត្រីចំនួន5រូបបានចូលរួមវគ្គបណ្តុះបណ្តាលសិក្ខាសាលាប្រជុំផ្សព្វផ្សាយពីការទទួលខុសត្រូវភារកិច្ចក្នុងការគ្រប់គ្រងព្រៃសហគមន៍រួមទាំងផែនការគ្រប់គ្រង នឹងបានជួលច្បាប់អំពីសិទ្ធិស្របច្បាប់ក្នុងការគ្រប់គ្រងនិងប្រើប្រាស់ព្រៃសហគមន៍ចំនួន 1593 ហិកតាប្រកបដោយនិរន្តរភាពបុគ្គលិកគម្រោងគណៈកម្មការសហគមន៍ព្រៃឈើតំណាងរដ្ឋបាលព្រៃឈើនិងក្រុមប្រឹក្សាឃុំសរុបចំនួន 4 រូបបានចូលរួមវគ្គបណ្តុះបណ្តាលគ្រូបង្គោលពីកម្មវិធីជំនួយខ្នាតតូចរបស់ UNDP ក្រោមកិច្ចសហការជាមួយលេខាធិការដ្ឋានរ៉េតបូកជាតិស្ដីពីទស្សនៈទានរ៉េតបូករយៈពេល2ថ្ងៃដល់សហគមន៍ព្រៃឈើព្រៃក្បាលអូក្រញ៉ាបន្ទាប់ពីទទួលបានវគ្គបណ្ដុះបណ្ដាលគ្រូបង្គោលទាំង 4 រូបបានប្រជុំពិភាក្សារៀបចំឯកសារមេរៀននិងផ្សព្វផ្សាយពីទស្សនៈទានរ៉េតបូកនិងចែកសម្ភារៈដល់សមាជិកសហគមន៍ចំនួន 2 ដងដែលមានសរុបចំនួន 112 នាក់ដែលជាស្ត្រីចំនួន 76 នាក់ដើម្បីទទួលបានបទពិសោធន៍ក្នុងការគ្រប់គ្រងព្រៃឈើឲ្យបានគង់វង្សនិងជីកប្រឡាយព្រំព្រៃសហគមន៍គណៈកម្មការនិងសមាជិកសហគមន៍ព្រៃឈើក្បាលអូក្រញ៉ាចំនួន 16 រូបក្នុងនោះមានស្ត្រី5រូបបានរៀបចំទស្សនកិច្ចសិក្សានៅសហគមន៍ព្រៃឈើសង់សហគមន៍រុក្ខាវ័នដែលស្ថិតនៅក្នុងខេត្តឧត្តរមានជ័យគម្រោងក៏បានជួយគាំទ្រដល់សហគមន៍ ព្រៃឈើព្រៃក្បាលអូក្រញ៉ាក្នុងការផលិតផ្លាករូបអប់រំចំនួន 4 មានដូចជាផែនទីសហគមន៍ការប្រមូលផលអនុផលព្រៃឈើការទប់ស្កាត់បទល្មើសព្រៃឈើនិងរូបភាពស្តីពីផលប៉ះពាល់
ដែលមានទទឹង 1,000,000 ដុល្លារដល់គណៈកម្មការសហគមន៍ព្រៃឈើព្រៃក្បាលអូក្រញ៉ាគឺសម្រាប់ដើម្បីផ្ដល់ទុនបង្វិលចំនួន 2,000 ដុល្លារដល់គណៈកម្មការសហគមន៍ព្រៃឈើព្រៃក្បាលអូក្រញ៉ាគឺសម្រាប់ដើម្បីផ្ដល់ទុនកម្ចីដោយគិតការប្រាក់ទាបដល់សមាជិកយកទៅធ្វើអាជីវកម្មខ្នាតតូចហើយប្រាក់កាដែលទទួលបានពីទុនបង្វិលសម្រាប់ពង្រឹងដល់ការជាមល្បាតព្រៃជាប្រចាំខែ UNDP ដែលមានការសនับสนุนដោយអង្គការមលុបបៃតងសកម្មភាពដែលយើងបានមកពីគម្រោងUNDP នោះគឺយើងបានធ្វើទៅលើក្រៅប្រគល់ព្រំរបស់ប្រគល់ព្រំការបង្កើតជីវភាពគ្រួសារក្នុងនោះក៏យើងបានទទួលពីម្ចាស់ចំណុចដែរគឺពី បាទគឺយើងធ្វើរងថ្ងៃនេះរងថ្ងៃនេះសមាជិកយើងខ្ចីយកទៅប្រើប្រាស់ផ្សេងៗជាសរើការចាំបាច់របស់ពួកគាត់ប៉ុន្តែលក្ខខណ្ឌរបស់យើងមិនឲ្យខ្ចីទៅលើការបង់ឲ្យធនធានគេទេយើងឲ្យខ្ចីទៅលើការធ្វើថតហាយគាត់ចង់ចំជ្រូកចង់ចំមន់អញ្ចឹងទៅយើងអាចឲ្យខ្ចីគាត់បានរងថ្ងៃនេះការសង្កេតមើលតាមបន្លាយព្រំយើងកែផ្ដាច់ផ្លូវបាទ គេអត់មានថាមានឱកាសចូលផ្លូវនោះទេអញ្ចឹងមានគេវាងផ្លូវដែរប៉ុន្តែវាអាចទប់ស្កាត់បានមួយចំនួនធំគម្រោងក៏បានផ្ដល់វគ្គបណ្ដុះបណ្ដាលពីបច្ចេកទេសដាំដំឡូងមីនិងការធ្វើសួនបន្លែចម្រុះនៅតាមផ្ទះដល់ក្រុមជួយខ្លួនឯងចំនួន 21នាក់ក្នុងនោះមានស្ត្រីដល់ 4នាក់បន្ទាប់ពីបានផ្ដល់វគ្គពីបច្ចេកទេសកសិកម្មរួច គម្រោងក៏បានផ្ដល់ទុនចំនួន $500 ដល់ក្រុមជួយខ្លួនឯងសម្រាប់ខ្ចីយកទៅទិញក្របពូជធ្វើកសិកម្មព្រមទាំងបង្រៀនពីរបៀបកត់ត្រាចំណូលចំណាយដល់សមាជិកក្រុមហើយជាលទ្ធផលមានចំនួន5គ្រួសារបានប្រើប្រាស់ទុនសម្រាប់ធ្វើកសិកម្ម